ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមនិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទប្រមិត្តមួយដែលមានចំណងជើងថាអត់ខ្វល់ដារ៉ាសម្ដែងផ្សេងមង្គលបងអួតសាច់ដុំកង់កង់ជាកាដូដល់អ្នកគាំទ្រនៅក្នុងថ្ងៃបុណ្យគ្រីស្មាស់នៅក្នុងថ្ងៃទី25នេះជាថ្ងៃបុណ្យគ្រីស្មាស់សម្រាប់ជនជាតិបរទេសតែដោយសារចង់បង្កើនភាពស្និទ្ធស្នាលជាមួយអ្នកគាំទ្រនោះតារាសម្ដែងរូបសង្ហាលោកសេងគុលបានចាយសម្រស់បង្អួតរូបរាងសាច់ដុំកង់កង់ជាកាដូដល់អ្នកគាំទ្រនៅក្នុងថ្ងៃនេះឃើញហើយពិតជាសង្ហាមិនធម្មតាជាមួយនឹងរូបភាពដោះអាវបង្ហាញសាច់ដុំកង់កង់ឈរនៅក្នុងកាដូជាច្រើនស្លឹកតារាសម្ដែងដែលមានដើមកំណើតមកពីខេត្តបាត់ដំបងរូបនេះបានភ្ជាប់សារបែបកំ plaign កំ plaign ថានេះជាកាដូសម្រាប់បងប្អូនហ្វេនហ្វេនដាក់ទីតាំងមកបងប្អូនបរិអិចស្មារូបភាពបរោះសង្ហាសាច់ដុំមមរបស់លោកសេងមង្គលមិនត្រឹមទទួលបានការចាប់អារម្មណ៍ពីសំណាក់ហ្វេនហ្វេនជានារីទេសូម្បីបរោះមួយចំនួនក៏ចាប់អារម្មណ៍ផងដែរមានការចូលរួមខមមិនជាច្រើនពីសំណាក់អ្នកគាំទ្ររបស់លោកហើយក៏មានអ្នកខ្លះបានសរសើរពីរូបរាងស្រស់សង្ហារបស់លោកទៀតផងខ្លះទៀតថាឆ្នាំនេះលោកសេងមង្គលលេងកាដូជុតធំតែម្ដងអាងតែមានរូបរាងសង្ហាលោកសេងមង្គលក៏ត្រូវចាត់ក្នុងចំណាត់ថ្នាក់ជាតារាសម្ដែងដែលមានប្រជាប្រិយភាពនិងមានហាងឆេងខ្ពស់នៅក្នុងការសម្ដែងរឿងភាគច្រើនលោកក្រងតំណែងជាទូឯកហើយបន្ថែមពីនេះលោកក៏ជាអ្នកផ្សព្វផ្សាយផលិតផលមួយចំនួនដោយទទួលបានតម្លៃខ្លួនខ្ពស់ត្បិតមានរូបរាងសង្ហាតែរហូតមកដល់ពេលនេះលោកសេងមង្គលមិនទាន់បង្ហាញមុខម្ចាស់បេះដូងនៅឡើយទេគណៈកន្លងមកដៃគូរបស់លោកដែលត្រូវមហាជនភូកងសុទ្ធតែបានចូលរួមការអស់ទៅហើយដែលមានដូចជាលោកស្រីត្រីដានានិងស្រីស្អាតហិនច័ន្ទនិរតជាដើមមានការចង់ដឹងថាតើនារីប្រភេទណាដែលអាចចងចិត្តបរោះសង្ហារូបនេះនិងដឹកដៃគ្នាចូលរួមជ័យទៅថ្ងៃអនាគតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា